بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكرا لكم جمع الله جمع صلوات وسلام لنبي محمد صلى الله عليه وسلم. جن ثاني يون بن تا كا آن مي رين របស់ يون تا تي تيت تتون نن كول جمنو مول تان كرس ني كول جمنو របស់ يون جن كا بي سابدا مون يون بان بنچ امبي كا سدوح پلم رو كو سدوح پروح اوي ساب كروب باب يا دا يون بان ريب روب جوب جموي نن پو تان جن تام ريا كا با سراي كا بي سابدا مون يون اج دنگ بان تا ច្បាប់ នៃ ការ ស្ដោះ ព្រោះ អាច អនុញ្ញាត បាន ដោយ មាន លក្ខខណ្ឌ អញ្ចឹង ថ្ងៃ នេះ យើង នឹង លើក អំពី លក្ខខណ្ឌ នៃ ការ ស្ដោះ ផ្លុំ ដែល ច្បាប់ អនុញ្ញាត បាន ហើយ លក្ខ ការ ស្ដោះ ដែល គេ ច្បាប់ អនុញ្ញាត ក្នុង ការ អនុញ្ញាត ឲ្យ មាន ការ ស្ដោះ និង ដើម្បី កុំ ឲ្យ ការ ស្ដោះ ផ្លុំ មាន សភាព ត្រឹម ត្រូវ ចាំ បាច់ ត្រូវ បំពេញ នៅ 3 លក្ខខណ្ឌ 3 ប្រការ លក្ខខណ្ឌ ទី 1 មិន ត្រូវ មាន ចំណឿ ថា ការ ស្ដោះ ផ្លុំ នេះ វា មាន ប្រយោជន៍ ដល់ ខ្លួន វា ផ្ទាល់ ដោយ គ្មាន អល់ឡោះ បាន ន័យ ថា យើង ត្រូវ ដឹង ថា ការ ដែល យើង ស្ដោះ នេះ គ្រាន់ តែ ជា មូល ហេតុ 1 ស្រប ច្បាប់ ដែល យើង អនុវត្ត ទៅ ដើម្បី ឲ្យ យើង ទទួល បាន ការ អនុញ្ញាត អំពី អល់ឡោះ ឲ្យ ជា ពី ជំងឺ នោះ អញ្ចឹង យើង មិន ត្រូវ មាន ចំណឿ ថា អ្នក ដែល ស្ដោះ នោះ ឬ ក៏ ការ ស្ដោះ នេះ ជាអ្នកមានឥទ្ធិពលអាចឲ្យជំងឺនឹងជាបានដល់ខ្លួនវានោះទេប្រសិនបើមានជំងឿថាការស្ដោះផ្លុំនេះវាមានផលប្រយោជន៍ដល់ខ្លួនវាផ្ទាល់ដល់គ្មានអល់ឡោះវាជាការស្ដោះផ្លុំដែលត្រូវបានគេហាមឃាត់បាទន័យថាហារ៉ាមនៅពេលដែលយើងមានជំងឺបែបនោះគឺហារ៉ាមហើយវាគឺជាប្រការជារិច្ចមិនត្រឹមតែហារ៉ាមទេប៉ុន្តែវានាំឲ្យយើងធ្លាក់ក្នុងប្រការជារិច្ចវលអាយ៉ាទុបិលឡាដូចដែលយើងបានដឹងហើយថាប្រការជារិច្ចគឺជាប្រការដែល ទូសាធំបំផុតជាទូសាដែលអល់ឡោះនឹងមិនលើកលែងនោះទេប្រសិនបើយើងស្លាប់ទៅជាប់វាទៅជាមួយប៉ុន្តែត្រូវមានជំនឿថាការស្ដោះផ្លុំនេះគឺជាមូលហេតុមួយហើយមូលហេតុនេះវាមានផលប្រយោជន៍ដោយមានការអនុញ្ញាតអំពីអល់ឡោះទោះដូចយើងរៀបរាប់មិនអញ្ចឹងវាគ្រាន់តែជាមូលហេតុមួយស្របច្បាប់ដែលអល់ឡោះបានអនុញ្ញាតឲ្យយើងធ្វើដែលអល់ឡោះបានអនុញ្ញាតឲ្យយើងធ្វើហើយអ្នកដែលឲ្យយើងជាពិតប្រាកដនោះគឺអល់ឡោះ ជាម្ចាស់លក្ខខណ្ឌទី2មិនត្រូវមានអ្វីមួយដែលផ្ទុយនឹងច្បាប់ដូចជាមានការស្ដោះអំពីអ្នកដូចជាមានការសុំអំពីអ្នកផ្សេងអំពីអល់ឡោះឬការសុំជំនួយអំពីយិនជាដើមព្រោះមានគ្រូមួយចំនួនដែលគាត់ស្ដោះផ្លុំនោះគឺគាត់តែងតែមានពិធីដើម្បីមានទំនាក់ទំនងជាមួយនឹងយិនដើម្បីមានទំនាក់ទំនងជាមួយនឹងយិនឬក៏ពពួកអមនុស្សដែលធ្វើឲ្យពពួកអមនុស្សនោះ ជាអ្នកនៅពីក្រោយការព្យាបាលនឹងជាអ្នកនៅពីក្រោយការស្ដោះផ្លុំនោះការស្ដោះផ្លុំបែបនេះជាប្រការដែលត្រូវបានគេហាមឃាត់ហើយវាជាប្រការជារិច្ចជាមួយនឹងអល់ឡោះជាម្ចាស់បាទន័យថាប្រសិនបើយើងស្ដោះផ្លុំដោយមានការសុំជំនួយពីយិនដោយឲ្យយិននេះជួយព្យាបាលឬក៏ជួយរោគថ្នាំឬក៏អ្វីផ្សេងៗនៅពីក្រោយរឿងហ្នឹងការស្ដោះផ្លុំមួយនេះត្រូវបានច្បាប់ហាមឃាត់ ហើយចាត់ទុកថាជាប្រការជារិច្ចចាត់ទុកថាជាប្រការជារិច្ចអញ្ចឹងការស្ដោះផ្លុំដែលច្បាប់អនុញ្ញាតត្រូវមានលក្ខខណ្ឌទី2ត្រូវមានលក្ខខណ្ឌទី2នេះគឺមិនត្រូវមានអ្វីមួយដែលផ្ទុយនឹងច្បាប់ដូចជានាំឲ្យមានប្រការជារិច្ចដូចដែលយើងបានរៀបរាប់អំបញ្ញមិញលក្ខខណ្ឌទី3លក្ខខណ្ឌទី3ការសោតក្នុងការស្ដោះផ្លុំនោះត្រូវមានន័យស្ដាប់បានបាទន័យថាយើងត្រូវ ស្ដាប់បានត្រូវតែអាចឲ្យគេមើលយល់ចឹងអាចទី1មានន័យស្ដាប់បានទី2ប្រសិនបើយើងសរសេរឲ្យគេមើលយល់ហើយឲ្យគេមើលយល់មិនមែនជាការសរសេរជាលក្ខណៈយន់មើលមិនយល់នោះទេប្រសិនបើវាមានសភាពរញ៉េរញ៉ៃស្ដាប់មិនបានស្ដាប់មិនយល់ដូចជាការសរសេរយន់ការពីឬក៏មន្តអាគមការស្ដោះផ្លុំបែបនេះមិនត្រូវបានគេអនុញ្ញាតឲ្យធ្វើឡើយ ចឹងដូចយើងដឹងបានមិញចឹងថាវាគឺជាប្រការជារិច្ចចឹងលក្ខខណ្ឌត្រូវឲ្យការសោតនេះ
dân dân này hay này bảo vệ nó cứ trên này đã bắt mình mang hàng khỏi bàn sọp sọp cho mùi nắng sọp cho mùi mặt chứng phần sân bờ dân dân này bắt đầu này bảo vệ miền bịa bịch đã chia bà ca sẽ định được trong lúc có cho bắt mình ạ này nhá đôi khi này miền kê su imam malik rahimahullah tha ta bọc côl mà nè ai phơ ca sọc bru rước có sọc lắm nâng xong ai kê sọc lắm ឲ្យ បាន ដែរ ឬ ទេ គាត់ បាន ឆ្លើយ ថា អាច ធ្វើ បាន ប្រសិន បើ ជា ប្រសិន បើ ជា គេ ប្រើ ពាក្យ ពេចន៍ ដែល ល្អ ល្អ ជាង មាន គេ សួរ មក មក លេខ ថា តើ ការ ដែល យើង ស្ដោះ ផ្លុំ ឲ្យ គេ ឬ ក៏ ពេល ដែល យើង ជឺ យើង ទៅ សុំ ឲ្យ គេ ស្ដោះ ផ្លុំ ឲ្យ នោះ តើ ច្បាប់ យ៉ាង ដូច ម្ដេច ដែរ អញ្ចឹង គាត់ ថា អាច ធ្វើ បាន ប្រសិន បើ ពាក្យ ពេចន៍ ដែល គេ សូត្រ ផ្លុំ នេះ គឺ ជា ពាក្យ ពេចន៍ ដែល ល្អ ជា ពាក្យ ពេចន៍ ដែល ត្រឹម ត្រូវ ជា ពាក្យ ពេចន៍ ដែល មាន ន័យ យើង ស្ដាប់ បាន ប៉ុន្តែ ប្រសិន បើ មិន មាន ន័យ ឬ ក៏ យើង ស្ដាប់ មិន បាន ឬ ក៏ ខ្លឹម សារ នៃ ពាក្យ ពេចន៍ នោះ ជា ន័យ ដែល ពោ ពេញ ទៅ ដោយ ប្រការ ជ្រិច គឺ ជា ច្បាប់ គឺ ច្បាប់ ហាម ឃាត់ ដាច់ ខាត មិន ឲ្យ ប៉ះ ពាល់ ទៅ លើ ការ ស្ដោះ ផ្លុំ បែប នេះ ទេ ចំណុច មួយ ទៀត ដែល ខ្ញុំ ចង់ លើក យក មក បញ្ជាក់ ជាមួយ នឹង បង ប្អូន ដែរ នោះ គឺ យើង លើក យក ការ ស្ដោះ ផ្លុំ ដែល គេ ហាម ឃាត់ បាន ឲ្យ ប្រការ ស្ដោះ ផ្លុំ ដែល ពោ ពេញ ទៅ ដោយ ប្រការ ជ្រិច ដែល ច្បាប់ ដាក់ ហារ៉ាម ការ ស្ដោះ ផ្លុំ ទាំង ឡាយ ណា ដែល មិន បាន បំពេញ គ្រប់ លក្ខ ខណ្ឌ ទាំង 3 ដូច ខាង លើ គឺ ជា ការ ស្ដោះ ផ្លុំ ដែល ត្រូវ គេ ហាម ឃាត់ ជា ការ ស្ដោះ ផ្លុំ ដែល លាយ ឡំ ដោយ ប្រការ ជ្រិច អញ្ចឹង បាន ន័យ ថា ការ ស្ដោះ ផ្លុំ នេះ ដាច់ ខាត ត្រូវ តែ មាន 3 លក្ខ ខណ្ឌ ដូច យើង រៀប រាប់ អំបញ្ញ មិញ 3 លក្ខ ខណ្ឌ ដូច រៀប រាប់ អំបញ្ញ មិញ ហើយ ប្រសិន បើ ខ្វះ លក្ខ ខណ្ឌ ណា មួយ ក្នុង ចំណោម លក្ខ ខណ្ឌ ទាំង 3 នេះ ការ ស្ដោះ ផ្លុំ នេះ ចាត់ទុក ថា ជា ការ ស្ដោះ ផ្លុំ ដែល គេ ហាម ឃាត់ ការ ស្ដោះ ផ្លុំ ដែល ហារ៉ាម ការ ស្ដោះ ផ្លុំ ដែល មាន ប្រការ ជ្រិច នៅ ក្នុង នោះ ត្រូវ តែ យើង ជៀស វាង ដាច់ ខាត ក្នុង នាម យើង ជា អ្នក ដែល មាន អ៊ីម៉ាន ជា អ្នក ដែល ជឿ ចំពោះ អល់ឡោះ សុបហានាហ៊ វ៉ តាអាឡា បើ មិន ដូច្នោះ ទេ យើង នឹង ស្ថិត ក្នុង ចំណោម អ្នក ដែល ធ្វើ ប្រការ ជ្រិច អ្នក ដែល ចូល នរក វ៉លអ៊ីយ៉ាឌុ បិលឡាហ ដូច ជា អ្នក ស្ដោះ ផ្លុំ ឬ អ្នក ជំងឺ មាន ជំនឿ ថា ការ ស្ដោះ ផ្លុំ នេះ មាន ឥទ្ធិពល អាច ព្យាបាល និង មាន ប្រយោជន៍ ដល់ ខ្លួន វា ផ្ទាល់ ឬ មួយ ក្នុង ការ ស្ដោះ ផ្លុំ នោះ មាន ពាក្យ ពេចន៍ ដែល ជ្រិច ពាក្យ ពេចន៍ ដែល ពិត អះ ពាក្យ ពេចន៍ ដែល សុំ ជំនួយ ឬ ក៏ តវ៉ាស៊ុល មាន ប្រការ ជ្រិច ជាមួយ នឹង អល់ឡោះ ជា ម្ចាស់ ដូច យើង រៀប រាប់ បាញ់ មិញ អញ្ចឹង ថា ប្រសិន បើ ប្រការ ប្រសិន បើ ការ ស្ដោះ ផ្លុំ របស់ យើង នេះ ពាក្យ ពេចន៍ ដែល យើង ស្ដោះ ផ្លុំ ដែល យើង យក មក សូត្រ ដើម្បី ស្ដោះ នេះ មាន ពាក្យ ពេចន៍ ដែល ជា ប្រការ ជ្រិច នេះ ហើយ គឺ ជា ការ ស្ដោះ ផ្លុំ ដែល ហាម ឃាត់ ឬ មួយ ក៏ យើង មិន ដឹង ថា ថា យ៉ាង ម៉េច ទេ នោះ ក៏ ច្បាប់ មិន អនុញ្ញាត ដែរ នោះ ក៏ ច្បាប់ មិន អនុញ្ញាត ដែរ ពីព្រោះ យើង មិន ដឹង ថា ខ្លឹម សារ ពិត ប្រកប ដែល គេ សូត្រ នោះ ថា យ៉ាង ម៉េច ជួន កាល អាច ជា ប្រការ ជ្រិច ឬ ក៏ យ៉ាង ណា នោះ ដែល នាំ ឲ្យ យើង ធ្លាក់ ក្នុង ជ្រិច ជាមួយ នឹង អល់ឡោះ សុបហានាហ៊ូ វ៉តាអាឡា ហើយ យើង សូម ពី អល់ឡោះ សុបហានាហ៊ូ វ៉តាអាឡា បញ្ជាអំពី ប្រការ ជ្រិច ហើយ នឹង សូម ពី អល់ឡោះ សុបហានាហ៊ូ ការពារ ខ្លួន យើង អំពី ប្រការ ជ្រិច ពី ព្រោះ ប្រការ ជ្រិច នេះ គឺ ជា ប្រការ ដែល ធ្ងន់ ជា ប្រការ ដែល ធំ ជា ប្រការ ដែល មនុស្ស គ្រប់ រូប ត្រូវ តែ ខ្លាច សូម្បី តែ នាប៊ី អ៊ីប្រាហ៊ីម អាឡៃហ៊ី សាឡាម ក៏ គាត់ នៅ តែ បួង សួង សុំ ទុអា អំពី អល់ឡោះ សុបហានាហ៊ូ វ៉តាអាឡា សុំ បញ្ជាក់ ខ្លួន គាត់ នឹង កូន ចៅ ចំនួន ក្រោយ របស់ គាត់ អំពី ការ គោរព សក្ការៈ ទៅ ចំពោះ អ្នក ផ្សេង អំពី អល់ឡោះ ឬ ក៏ យើង អាច និយាយ បាន ថា គាត់ សុំ ទុអា ឲ្យ អល់ឡោះ ជា ម្ចាស់ ការ ពារ គាត់ នឹង ពូជ ចម្បូរ ឬ ក៏ កូន ចៅ ចំនួន ក្រោយ របស់ គាត់ អំពី ការ ធ្លាក់ ចូល ក្នុង ប្រការ ជ្រិច